ថតឲ្យមើលហើយនេះឆ្នាំងតលខាត់អកបាវនេះបាទក្តាត់បាទតលខាត់នេះបាទក្នុងក្របតលខាត់ក្របវានេះបាទក្របឆ្នាំងនេះក្បាលក្របនេះបាទឆ្នាំងនេះតួក្តាត់អូខេឥឡូវបងប្អូនយើងមកមើលផ្ទិលស្ពាន់នេះតូចល្អមើលមានវាមានរង្វាន់ជុំវិញហើយកណ្ដាប់គេនេះបន្សល់ទុកពីគេដូនតាមកពី3ជំនាន់ហើយតាំងពីជីទួតជីលួតជីលាមកតូចល្អហើយដាក់ទឹកផឹកទៅត្រជាក់ឯងគាត់មានខ្ញុំយកពីផ្ទះគាត់មកកណ្ដាលក៏ហោមកណ្ដាលគាត់អត់ស្ូវប្រើយកមកធ្វើតេស្តមើលហើយធ្វើតេស្តមើលទាំងអស់គ្នាចូលយូរនេះរឿងកុំ